ខ្ញុំធ្លាប់ឮលោកទេសនាថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នៅក្នុងផ្ទះរបស់ខ្ញុំធ្វើការច្រើនជាងគេប៉ុន្តែខ្ញុំក៏ទោសជាងគេដែរតើហេតុអ្វីបានជាសេចក្តីល្អរបស់ខ្ញុំមិនត្រូវបានគេមើលឃើញដូច្នោះមុននឹងឆ្លើយអាត្មាសូមអនុមោទនានៅសេចក្តីល្អរបស់ប្អូនណាដែលបានធ្វើល្អជាកូនល្អជាសមាជិកល្អជាមនុស្សល្អនៅក្នុងសង្គមឬក៏ដូចជាក្រុមគ្រួសាររបស់ប្អូនប្រទេសជាតិរបស់ប្អូនប៉ុន្តែប្អូនធ្វើល្អហើយប៉ុន្តែត្រូវយល់ដោយល្អទៀតធ្វើល្អបានល្អពាក្យនេះនៅតែត្រឹមត្រូវមិនអាចអ្នកដតីមកកែប្រែសេចក្តីល្អយើងបានឡើយប្អូនស្គាល់មាសទេមាសឬក៏ពេជ្រគឺជាវត្ថុមានតម្លៃបើយើងបាចមាសហើយនឹងក្របស្រូវទៅលើដីឲ្យមន់ជ្រើសរើសមន់មិនជ្រើសរើសយកមាសឡើយវាប្រកាសជាត្រេកអរជាមួយនឹងក្របស្រូវប៉ុន្តែការមិនត្រូវការមិនឲ្យតម្លៃរបស់មន់នោះតើធ្វើឲ្យតម្លៃមាសនឹងថោកទេមិនមែនទេមាសនៅតែជាមាសហេតុអីបានជាមន់មិនត្រូវការព្រោះកម្រិតរបស់មន់នឹងវានៅទាបវាយល់តម្លៃមាសអត់បានយ៉ាងណាមិញសេចក្តីល្អដែលប្អូនធ្វើអ្នកដតីមិនត្រេកអរជាមួយអ្នកដតីមិនឯកភាពមិនសរសើរប្អូនត្រូវមានសេចក្តីសប្បាយចិត្តមួយយ៉ាងថាអ្នកទាំងអស់នេះសុទ្ធតែកម្រិតទាបជាងសេចក្តីល្អរបស់អាត្មាអញទើបមើលមិនឃើញប្រសិនបើអ្នកនោះមានចិត្តខ្ពង់ខ្ពស់វិញយល់ដឹងច្រើនវិញគេប្រកាសជាមើលឃើញនៅសេចក្តីល្អរបស់យើងអញ្ចឹងមានន័យថាសេចក្តីល្អរបស់យើងនឹងវាល្អលើសពីអ្វីដែលគេមើលឃើញទៅហើយវានៅតែល្អដដែលតាប៉ុន្តែគេគ្មានសមត្ថភាពមើលឃើញសេចក្តីល្អរបស់យើងនៅក្នុងអ្នកដតីនឹងវាមានកម្រិតទាបហើយមិនទាំងស្គាល់ថាស្អីទៅជាសេចក្តីល្អផងហើយបើប្អូនទៅតូចចិត្តជាមួយនឹងការស្ដីបន្ទោសឬក៏ការមិនសរសើរនោះប្អូនក៏ជាមនុស្សម្នាក់មិនស្គាល់ថាសេចក្តីល្អគឺជាអ្វីហើយសេចក្តីល្អដែលប្អូនកំពុងធ្វើនឹងដើម្បីអ្វីដែរកាលណាយើងធ្វើល្អគឺដើម្បីសេចក្តីល្អឧទាហរណ៍ថាប្អូនទៅរកស៊ីទៅរលុយឧទាហរណ៍ណាទៅរលុយទៅលក់អីវ៉ាន់នៅផ្សារជួនកាលត្រូវគេថាជួនកាលត្រូវឆ្លោះគ្នាជួនកាលត្រូវគេបៀតបៀនប៉ុន្តែយើងនៅតែទៅមិនមែនស្រួលទេណាទៅរកទទួលទានទៅធ្វើការអីក៏ដោយត្រូវគេពេញណែនត្រូវគេស្អីប៉ុន្តែមិនក៏ប្អូននៅតែទៅព្រោះប្អូនយល់ច្បាស់ថាកាលណាប្អូនធ្វើកាលណាប្អូនរកប្អូនពិតជាបានលុយទិសដៅរបស់ប្អូនគឺលុយមិនមែនពាក្យគេសរសើរទេឃើញទេទៅរត់ម៉ូតូឌុបសំខាន់គឺយើងទៅរកម៉ួយទោះបីត្រូវដណ្ដើមគ្នាឃើញទេម៉ូតូឌុបរត់ដណ្ដើមគ្នាពីមុនយើងគិតថាដូចខ្មាស់គេទៅរត់ធ្វើអញ្ចឹងប៉ុន្តែដល់តែយើងតល់មែនទែនយ៉ាងម៉េចក៏យើងធ្វើដែរដើម្បីបានលុយទោះបីត្រូវគេបតោសឬក៏អ្នកជិះនឹងស្ដីឲ្យខ្លះក៏នៅតែធ្វើពីព្រោះអ្វីពីព្រោះយើងធ្វើមិនដើម្បីសេចក្តីស្រឡាញ់ពីគេទេមិនដើម្បីឲ្យគេសរសើរទេតាមពិតយើងដើម្បីរលុយទិសដៅរបស់យើងគឺអញ្ចឹងយើងមិនមែនទៅរត់ម៉ូតូឌុបហ្នឹងអញជិះមិនដាក់មួកមិនជិះអួតមិនឲ្យគេសរសើរអញថាអញជិះសមអញជិះលយអាឡ័យតែគិតអញ្ចឹងណារមួយមិនបានយ៉ាងណាមិញសេចក្តីល្អរបស់យើងអាឡ័យតែគិតរឿងពាក្យគេសរសើររឿងនិន្ទានេះវាភ្លេចសេចក្តីល្អបាត់ទៅហើយល្អនៅតែល្អមិនអាចយើងអាក្រក់ព្រោះពាក្យគេជេរបានទេណាបងអូនឧទាហរណ៍ដូចជាព្រះសម្មាសម្ពុទ្ធស្មានតែគេជេរព្រះអង្គតិចណាស់ដូចជានៅគ្រាមួយនៅក្រុងកោសាំពីនាងមាគន្ទយាដែលចងពីវរាជាមួយនឹងព្រះអង្គជួលអ្នកលេងទាំងឡាយឲ្យជេរព្រះអង្គសិទ្ធិថោកទាបសិទ្ធិស្អីអូយសពគ្រប់អស់ហើយអានន់លឹងពិបាកដែរតើអានន់បើថាគេជេរអានន់ខ្លួនអីអានន់ថាអត់អីដល់គេជេរប្រសាស្ដាអញ្ចឹងវាទ្រាំបានទេណាសោតាហើយនោះពពួលព្រះអង្គរត់ព្រះអង្គថាទៅណាអានន់ទៅលិចទៅកើតទៅជើងទៅត្បូងជិបទៅនឹងហើយគេនៅតែជេរយើងទៀតយើងទៅណាណាមិនដឹងអីចឹងមិនបាច់ទៅណាទេអានន់តែមកទឹកទៀតហ្នឹងគេរយមាត់គេឈប់ជេរឃើញទេសួរថាតើព្រះសម្មាសម្ពុទ្ធអាក្រក់ព្រោះតែគេជេរទេតើព្រះអង្គคล้ายទៅជាបុគ្គលពាលព្រោះតែគេជេរទេគ្មានទេព្រោះសេចក្តីល្អគឺជានាមធម៌នៅក្នុងចិត្តឯណេះអញ្ចឹងណាគឺជានាមធម៌នៅក្នុងចិត្តឯណេះមហិមារបស់ព្រះសម្មាសម្ពុទ្ធណាបងប្អូនគឺដោយសារមានមាភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធគឺដោយសារមានមា
ភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធគឺដោយសារមានអ្នកផ្ចាញ់ដូច្នេះអ្នកដែលដើរតាមព្រះសម្មាសម្ពុទ្ធពិតប្រាកដដែលហៅថាតាមព្រះយុគលបាតរបស់ព្រះសម្មាសម្ពុទ្ធនោះគ្មានការបន់ស្រន់គ្មានការអង្វរករបញ្ជៀសនៅសេចក្តីអន្តរាយទាំងឡាយឡើយមានន័យថាចង់ឲ្យតែជួបបញ្ហាទាំងឡាយដើម្បីជំនះវាឲ្យបានយើងជៀសបញ្ហានៅពេលនេះយើងនឹងជួបវានៅពេលក្រោយតែបើយើងរៀនជួបវាឲ្យហើយបញ្ហាពេលក្រោយពិតជាធូរសម្រាប់យើងនឹងចឹងអ្នកឈ្នះពិតប្រាកដមិនមែនអ្នកកិច្ចបញ្ហាទេអ្នកឈ្នះពិតប្រាកដគឺត្រូវឈ្នះចិត្តអាក្រក់របស់ខ្លួនឯងសិនហើយយកតែចិត្តល្អប៉ុណ្ណោះទៅសាបព្រោះលើអ្នកដទៃបើមិនមានអ្នកមកប្រកួតប្រជែងជាមួយនឹងយើងទេយើងក៏មិនឈ្មោះថាជាអ្នកឈ្នះដែរឧទាហរណ៍តឡើងបដាលចុះយើងទៅឈ្នះជាមួយនឹងមនុស្សអត់វ័យយើងយ៉ាងម៉េចទៅអញ្ចឹងណាមិនអាចឈ្នះជាមួយមនុស្សមិនវ័យយើងហៅថាឈ្នះទេហើយដើម្បីឲ្យคล้ายជាកីឡាឯកប្រចាំតំបន់ឬក៏ប្រចាំប្រទេសមិនត្រូវវ័យមួយអ្នកខ្សោយទេទល់តែវ័យជាមួយអ្នកខ្លាំងទើបហៅថាអ្នកខ្លាំងយ៉ាងណាមិញអ្នកខ្លាំងបំផុតសម្រាប់យើងគឺកិលេសខ្លួនឯងនេះហើយព្រះសម្មាសម្ពុទ្ធត្រាស់ថាម៉េចអត្តាហេអត្តនោនិថោខ្លួនឯងជាទីពឹងរបស់ខ្លួនឯងកោហេនិថោបរោសយាគ្មាននរណាជាទីពឹងរបស់យើងទេអត្តនាហិសុតន្ទេអ្នកថាបើបុគ្គលទូនមានចិត្តខ្លួនឯងបានល្អហើយនាថੰលកតិទុលភាំងនឹងបាននៅទីពឹងដែលគេរកបានដោយកម្រហើយឈ្នះមួយទៀតព្រះអង្គសម្ដែងថាបុគ្គលឈ្នះសង្គ្រាម 1000 សង្គ្រាមមិនទាន់ចាត់ថាជាការប្រសើរទេអត្តាហវេជីតាំងសៃយោក៏ប៉ុន្តែបុគ្គលឈ្នះខ្លួនឯងម្នាក់ទើបឈ្មោះថាជាការឈ្នះដ៏ក្រៃលែងដែលគេកម្រឈ្នះបាននៅក្នុងលោកមនុស្សក្នុងលោកពូកែច្រើនណាស់គឺពូកែលើកវាទៈពូកែសង្កត់សង្កិនគេពូកែស្អីៗគឺថាសម្បូរណាស់ប៉ុន្តែតិចណាស់ដែលមនុស្សពូកែឈ្នះចិត្តរបស់ខ្លួនឯងពាក្យថាសេចក្តីអត់ធន់មិនមែនព្រោះតែការខ្លាចមិនមែនព្រោះតែការចោះញោមមិនមែនព្រោះតែការលងនៅក្នុងអកតេណាមួយទេពាក្យថាសេចក្តីអត់ធន់នេះអង្គធัวគឺអតោសៈវាជាបដិបត្តិទៅសង្កត់សេចក្តីក្រោធខឹងរបស់យើងមនុស្សចេះដឹងយ៉ាងណាក៏ដោយប្រសិនបើមានសេចក្តីក្រោធខឹងហើយទៅនិយាយគឺមិនហៅថាជាអ្នកប្រាជ្ញតទៅទៀតទេព្រោះហេតុដូច្នោះហើយទើបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ថាខន្តិធិរសលង្ការោឃើញទេសេចក្តីអត់ធន់គឺជាអលង្ការរបស់អ្នកប្រាជ្ញប្រសិនបើអ្នកប្រាជ្ញចេះដឹងនោះមិនមានសេចក្តីអត់ធន់ហើយចេះតែនិយាយបាត់ណាបាត់ណីគេនិយាយមកចាក់តិចតួចក៏ច្រឡោតតោតងទៅនោះឯងអ្នកប្រាជ្ញនោះដូចដើរស្រាតចឹងអត់មានអលង្ការលំអខ្លួនទេលំអរបស់អ្នកប្រាជ្ញគឺមិនមែនខោអាវមិនមែនអលង្ការពាក់ទេគឺសេចក្តីអត់ធន់នេះមិនមែនចាញ់ទេអត់ធន់នេះគឺជាការឈ្នះខ្លួនឯងឈ្នះចិត្តអាក្រក់របស់ខ្លួនឯងឈ្នះចំណង់ឈ្នះសេចក្តីលោភលន់ឈ្នះសេចក្តីក្រោធទាំងអស់ហ្នឹងគឺជាអលង្ការរបស់អ្នកប្រាជ្ញហើយអត់ធន់នឹងមិនមែនបានន័យថាអូខ្លាចគេអញ្ចេះខ្លាចគេចុះមិនមែនទេព្រះសម្មាសម្ពុទ្ធឈ្នះដោយសេចក្តីអត់ធន់នឹងកាលណាមានសេចក្តីអត់ធន់សង្កត់នៅចិត្តអាក្រក់របស់ខ្លួនឯងហើយជាធម្មតាដូចជាទឹកអញ្ចឹងទឹកកាលណាវានឹងកកតែងតែធ្លាក់ទៅក្រោមកាលណាកកធ្លាក់ទៅក្រោមទឹកនឹងថ្លាកាលណាថ្លានឹងមើលឃើញដល់បាតដីកាលណាយើងអត់សង្កត់សេចក្តីអាក្រក់របស់ខ្លួនឯងហើយគឺសេចក្តីក្រោធខឹងឬក៏សេចក្តីលោភលន់ខ្លាំងតណ្ហាខ្លាំងនោះចិត្តវារមែងថ្លាហើយដល់ពេលថ្លាវាជាឱកាសរបស់បញ្ញាមកដើរតួនាទីជាអ្នកដោះស្រាយព្រោះហេតុដូច្នោះហើយព្រះអង្គបន្ថែមសរសើរអ្នកអត់ធន់នឹងតិចទៀតថាកិរហៈកលហានੰមូលំខនតិខន្តិកោអ្នកដែលមានសេចក្តីអត់ធន់ឈ្មោះថាជាអ្នកជីករំលើងចោលនៅឫសគល់នៃចំនួនឆ្លោះប្រកែកទាំងឡាយមិនបានអ្នកអត់ធន់អាចកំចាត់បងការឆ្លោះប្រកែកតោះតែងគ្នាបានតើអត់ធន់នឹងទៅដោះស្រាយយ៉ាងម៉េចខិនអត់តគេនឹងលែងឆ្លោះដែរអត់តហើយអត់ដោះស្រាយនឹងអានឹងមិនឈ្មោះថាមានសេចក្តីអត់ធន់ដោះស្រាយទេដោយអាត្មាលើកឧទាហរណ៍ចឹងអត់ធន់គឺដើម្បីសង្កត់ចិត្តអាក្រក់កុំឲ្យវាងើបហើយនៅពេលនោះយើងនឹងមើលធ្លុះបញ្ហាទាំងឡាយនិយាយដោយសន្តិភាពនិយាយដោយមិនដុតកម្ដៅគូបដិបៈឲ្យកាន់តែក្ដៅឃើញទេដល់អញ្ចឹងទៅគេក៏កាន់តែបានភាពត្រជាក់
ជៀសអំពីយើងទៅដោយទឹកចិត្តមេត្តាអញ្ចឹងការនិយាយចំពោះអ្នកដទៃមិនមែនត្រឹមតែពាក្យសម្ដីត្រូវសមហេតុផលគ្រប់គ្រាន់ទេគឺនៅផ្សាយចិត្តមេត្តាពាក្យសម្ដីគួរគោរពទៀតបកមកវិញបងអូនធ្វើសេចក្តីល្អបងអូនត្រូវត្រេកអរជាមួយនឹងសេចក្តីល្អនោះហើយយល់ពីសេចក្តីល្អឲ្យបានច្បាស់បងអូននឹងមានសេចក្តីសប្បាយចិត្តដូចយើងទៅរៀនអញ្ចឹងមិនសំខាន់ថាយើងរៀនយ៉ាងម៉េចទេអ្នកណាថាយើងស្ពេកតាបយ៉ាងម៉េចទៅរៀនជិះកង់យ៉ាងម៉េចទៅរៀនវាមិនសំខាន់ទេគឺបងអូនដឹងខ្លួនឯងថាតើបងអូនរៀនចេះឬអត់ចំណេះវានៅក្នុងចិត្តរបស់បងអូនឯណោះមិនសំខាន់ថាយើងនឹងរៀនថ្នាក់ទីប្រមាណឬក៏ស្ពេកតាបទៅរៀនវាសំពាក់អាវមិនសមអីពីផ្ទះទៅអីមិនសំខាន់ទេអាហ្នឹងពាក្យគេហើយគេថាយើងរៀននឹងវាមិនខ្មោចទេអីទេអាហ្នឹងថាក៏ថាទៅប៉ុន្តែសំខាន់យើងដឹងថាយើងរៀនចេះឬអត់សេចក្តីល្អដូចគ្នាអញ្ចឹងណាហើយបុគ្គលក៏មិនមែនល្អព្រោះតែពាក្យគេសរសើរដែរមនុស្សយើងគឺស្លាប់ព្រោះពាក្យសរសើរនឹងខ្លាំងណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាឫស្សីស្លាប់ដោយសារតែផ្លែសេះអសដរមេសេះអសដរនឹងស្លាប់ដោយសារតែពេលមានកូនដើមបបោះក៏ស្លាប់តែព្រោះផ្កាផ្លែរីឯបុគ្គលពាលក៏ស្លាប់តែព្រោះលាភសក្ការៈនិងពាក្យសរសើររបស់ទាំងអស់នេះគឺជាការសម្លាប់សត្វដោយមិនដឹងខ្លួនមនុស្សល្អសោះតែคล้ายទៅជាមនុស្សជោមនុស្សប៉ោងដោយសារតែលាភសក្ការៈដោយសារតែពាក្យសរសើរនឹងទើបប្រកាន់ប្រជែងគ្នាកិត្តិយសគេឈ្មោះនឹងប្រជែងគ្នាកុំថាឡើយដល់ទៅសង្គមអ្នកធ្វើនយោបាយឬក៏សង្គមរបស់ក្រហោះសូម្បីតែតាមវត្តអារាមក៏ដោយបងឮទេតាមវត្តអាចារ្យគណៈកម្មការលោកតោះគ្នាដោយសារអីគឺទៅដើមហ្នឹងជាងកាលយកបញ្ហាផ្ទាល់ខ្លួនយកមកដោះស្រាយនៅក្នុងវត្តចែកបញ្ហារួមមិនច្បាស់លាស់ធ្វើការគ្មានទស្សនវិស័យរួមទៅអនាគតទេគឺយកឈ្នះចាញ់ផ្ទាល់ខ្លួននេះឯងមិនមែនធ្វើបុណ្យទេគឺធ្វើដើម្បីអញធ្វើដើម្បីអញរហូតដល់អ្នកខ្លះនិយាយថាម៉េចចង់ធ្វើអីចាំអញងាប់សិនអញអីក៏សំខាន់ម្ល៉េះសូម្បីប្រហែលព្រះសម្មាសម្ពុទ្ធអស់បច្ចុប្បន្នទៅនៅតែគេធ្វើកើតយើងនឹងវាប៉ុណ្ណានេះជាការងារដែលគ្មានទស្សនវិស័យដែលមិនបានគិតប្រយោជន៍រួមជាសំខាន់ដូច្នេះប្រសិនបើបុគ្គលលះបង់នៅប្រយោជន៍ខ្លួនឯងបានហើយមិនមែនបាត់ប្រយោជន៍ទេគឺកាន់តែបានប្រយោជន៍ព្រះសម្មាសម្ពុទ្ធសម្ដែងថាម៉េចបើចង់បានកិត្តិយសកុំច្រណែនណាបើចង់មានធ្វើទានទៅបើចង់ខ្ពង់ខ្ពស់គោរពអោនលំទោនអ្នកដែលគួរគោរពទៅយើងបកស្រាយមកមានហេតុផលកាលណាយើងចេះចែករំលែកយើងបានសេចក្តីស្រឡាញ់ពីអ្នកដទៃហើយយើងកំណាញ់សិតស្វែងអាណាស្រឡាញ់យើងមិនច្រណែនអ្នកដទៃចិត្តយើងវាមិនចង្អៀតផ្លូវសម្រាប់យើងដើរនឹងវាច្រើនដើរទៅណាក៏ចូលរួចដែរហើយបើណាបុគ្គលលះបង់នៅការជាប់ជំពាក់ទាំងអស់នឹងបានហើយកុំថាឡើយតំណែងសង្គ្រាចកុំថាឡើយតំណែងចៅអធិការតំណែងប្រហែលអាចារ្យគណៈកម្មការចាំបាច់ទៅឆ្លោះគ្នាឲ្យអាមេរិកផ្អើលដូចនៅអាមេរិកនេះសូម្បីតែគេលើកផែនដីមួយទាំងមូលឲ្យនឹងមិនយកផងព្រះបរមពោធិសត្វសុខចិត្តទៅបួសគេណាអញ្ចឹងអ្វីទាំងអស់វាមានឥទ្ធិពលលើមនុស្សយើងណាគឺត្រង់ដែលមនុស្សយើងត្រូវការវាអូនលើកឧទាហរណ៍អាត្មាលើកឧទាហរណ៍តិចចំពោះមនារីម្នាក់ដែលបងអូនមិនធ្លាប់ស្រឡាញ់នាងអត់មានឥទ្ធិពលចំពោះបងអូនទេក៏ប៉ុន្តែនៅពេលដែលបងអូនដាក់ចិត្តស្រឡាញ់គេនាងមានឥទ្ធិពលសម្រាប់បងអូនណាបងអូនខ្លាចគេខឹងបងអូនខ្លាចគេទៅមានឯនេះឯណោះឃើញទេមិនមែនមកពីនាងទេពីមុននាងជិះជាមួយពីណាក៏បាននាងទៅជាមួយនរណាក៏បានព្រោះហេតុអ្វីព្រោះបងអូនមិនតន់ត្រូវការគេក៏ប៉ុន្តែនៅពេលដែលបងអូនត្រូវការគេបងអូនស្ថិតនៅក្រោមអំណាចឥទ្ធិពលរបស់គេបាត់ទៅហើយយ៉ាងណាមិញអ្វីក្នុងโลกនេះមាសប្រាក់កិត្តិយសគេឈ្មោះទាំងអស់វាអត់មានឥទ្ធិពលសម្រាប់យើងទេប្រសិនបើយើងមិនត្រូវការវាក៏ប៉ុន្តែប្រសិនបើយើងធ្វើការដោយល្អវាមិនរត់ទៅណាក្រៅពីយើងនឹងទេវាអត់រត់ទៅណាទេកិត្តិយសគេឈ្មោះនឹងវាអត់រត់ទៅណាទេកុំឆ្ងល់ឡើយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើអ្វីមិនដើម្បីកិត្តិយសគេឈ្មោះឡើយព្រះអង្គថាអញ្ចឹងតថាគតសម្ដែងធម៌ខំប្រោសអ្នកទាំងឡាយមិនមែនដើម្បីពាក្យសរសើរមិនមែនដើម្បីលាភសក្ការៈមិនមែនដើម្បីអ្វីទាំងអស់គឺដើម្បីចែករំលែកនៅការត្រាស់ដឹងហើយអ្វីដែលដើម្បីតថាគតពិតប្រាកដនោះដើម្បីរលាស់ដើម្បីមានដំណើរឆ្ពោះទៅកាន់ព្រះនិព្វានក៏ប៉ុន្តែអ្វីដែលជាសេចក្តីល្អវាចេញទៅនោះវារត់ចោលព្រះអង្គអត់រួចវាត្រូវតែរត់តាមព្រះអង្គអញ្ចឹងណាតាមពិតអ្វីវាទល់តែលះបង់ទៅវាដោះឧទាហរណ៍ដូចយើងសាបព្រោះស្រូវអញ្ចឹងបើយើងកំណាញ់អាសាបពូជមួយតៅពីរតៅដែលយើងនៅក្នុងដៃនោះណា
យើងអត់សាបព្រោះទៅលើដីសួរថាវាដោះទេប៉ុន្តែយើងត្រូវចំណាយបន្ទាប់ពីចំណាយវានឹងដោះតបស្នងឲ្យយើងទោះបីយើងមិនប្រាថ្នាក៏ដោយដោយព្រះសម្មាសម្ពុទ្ធមិនចាំបាច់ព្រះអង្គចង់បានទេព្រះអង្គអត់មានជាប់ជំពាក់អីទេដោយពេលដែលព្រះអង្គមុនត្រាស់ព្រះអង្គសុបិនជាចុងក្រោយថាព្រះអង្គយាងចង្ក្រមលើភ្នំលមុខនោះងោលមុខច្រើនមែនទែនប៉ុន្តែលមុខនោះមិនប្រឡាក់ចិត្តប្រឡាក់ព្រះបាទរបស់ព្រះអង្គទេព្រះអង្គកាត់ថានៅពេលដែលយើងត្រាស់ដឹងយើងសម្ដែងធម៌ប្រកាសដល់បរិស័ទក្នុងលោកនេះលៀបសក្ការៈប្រកាសជាកើតឡើងចំពោះយើងជាច្រើនប៉ុន្តែចិត្តរបស់យើងមិនប្រឡាក់ដោយលៀបសក្ការៈនោះឡើយឃើញទេអ្វីដែលព្រះអង្គធ្វើមិនដើម្បីរបស់ទាំងនឹងតែរបស់ទាំងនឹងមិនរត់ចោលព្រះអង្គទេគឺថាអ្វីដែលបានមកគឺបានមកពីការលះបង់ទាំងអស់កិត្តិយសក៏អញ្ចឹងអ្វីទាំងអស់ដូចគ្នាអញ្ចឹងចំណេះដឹងក៏ដូចគ្នាបើយើងចេះហើយយើងកំណាញ់លាក់ទុកនៅក្នុងចិត្តយើងមិនចែករំលែកដល់គេយើងនឹងងាប់ទៅជាមួយនឹងចំណេះដឹងនឹងតែបើយើងអត់កំណាញ់យើងចែកចាយដល់គេចំណេះរបស់យើងនឹងរស់នៅជាមួយនឹងមនុស្សដ៏ច្រើនអញ្ចឹងបានកាយនិយាយមាន3សមោហកាយឬក៏ករិយកាយគឺបានដល់រូបរាងកាយរបស់យើងនេះនាមកាយគឺបានដល់ចិត្តវិញ្ញាណទាំងអស់នេះហើយនឹងធម្មកាយនៅពេលដែលបញ្ចក្ខន្ធត្រូវបែកធ្លាយសមោហកាយនិងនាមកាយត្រូវបែកធ្លាយក៏ប៉ុន្តែធម្មកាយអត់បែកទេទើបព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បរិនិព្វានទេព្រះអង្គគង់នៅរហូតដល់សពថ្ងៃជាមួយនឹងឧត្តមគតិជាមួយនឹងចំណេះដឹងជាមួយនឹងចំណេះត្រាស់ដឹងជាមួយនឹងសัพពញុត្តញ្ញាណទាំងអស់ដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបុគ្គលទុកឲ្យជាធម្មកាយនេះធម្មកាយរបស់ព្រះអង្គមិនស្លាប់ទេដោយព្រះអង្គត្រាស់ថាអបមាទោអមតាំងប្រទាំងសេចក្តីមិនប្រមាទគឺជាបទនៃសេចក្តីមិនស្លាប់ឃើញទេបមាទោមច្ចនោប្រទាំងអ្នកណាប្រមាទឈ្មោះថាស្លាប់ទៅហើយទោះបីជារស់នៅក៏ដោយអញ្ចឹងអាត្មាមិនបានបកឲ្យចំសំណួររបស់បងអូនទេដែលបងអូនថាធ្វើល្អមិនក៏មិនបានល្អតាមពិតល្អនឹងបានហើយតែបងអូនមិនតាន់ស្គាល់ថាតើអ្វីជាសេចក្តីល្អពិតកាលណាយើងយល់ថាអ្វីជាសេចក្តីល្អពិតការសរសើរឬមិនសរសើររបស់អ្នកដទៃវាលែងសំខាន់ណាស់សំខាន់គឺយើងស្គាល់សេចក្តីល្អកាលណាស្គាល់សេចក្តីល្អដ៏ពិតប្រាកដណាមានតែធ្វើមិនចង់ឲ្យគេដឹងផងនេះបើបងអូនយល់សេចក្តីល្អពិតប្រាកដដូចយើងទៅរកលុយអញ្ចឹងឬក៏ទៅរកដកមើមនេះមើមនោះក្នុងព្រៃអញ្ចឹងដឹងថានឹងវាបានពិតប្រាកដទេមិនចង់ឲ្យគេដឹងផងខ្លាចគេមកដកអស់អញ្ចឹងណាគ្រាន់តែឧទាហរណ៍ទេហើយយើងក៏មិនទៅចំណែនអ្នកណាមិនធ្វើល្អដែរយើងទៅលក់ដូរអញ្ចឹងយើងទៅលក់ដូរយើងលក់ដាច់ហើយតូបចិត្តយើងគេលក់អត់ដាច់យើងអត់ចំណែនទេអត់ចំណែនណាអញខំលក់សឹងអីវាដេកធ្វើពងើយអត់ទៅចំណែនអញ្ចឹងបន់ឲ្យតែគេលក់អត់ដាច់អញលក់ដាច់អានេះគ្រាន់តែឧទាហរណ៍ទេប៉ុន្តែបែបអាត្មានិយមនេះប៉ុន្តែគ្រាន់តែអាត្មាឧទាហរណ៍ជាមួយនឹងសេចក្តីល្អនឹងអ្នកខ្លះខំធ្វើល្អទៅចំណែនជាមួយអ្នកគេអត់ធ្វើល្អឃើញទេដូចជាកូននៅក្នុងក្រុមគ្រួសារអញ្ចឹងជួនកាលយើងអន់ចិត្តខ្ញុំខំធ្វើល្អអីកូនប្អូនទៅជាកូនល្អនោះណាមកពីកូនដតីមិនសូវល្អជាឱកាសសម្រាប់ប្អូនធ្វើល្អដោយអាត្មាធ្លាប់លើកចឹងថានៅក្នុងយុគរាត្រីដ៏ងងឹតមិនមានអំពូលភ្លើងអំពិលអំពែកដ៏តូចក៏អាចមានពន្លឺស្រស់ត្រកាលបានដែរជាមួយនឹងសង្គមនៅជុំវិញយើងនេះពេលដែលគេមិនភ្ញាក់ខ្លួនពេលដែលគេមិនធ្វើល្អយើងភ្ញាក់ខ្លួនយើងធ្វើល្អនឹងហើយគឺជាពន្លឺរបស់យើងដែលរះនៅទីនោះឃើញទេបើគេល្អគ្រប់គ្នាហើយយើងបានស្អីទៅល្អអង្គគេយើងល្អមិនងាយតន់គេផងដឹងយើងទៅចំណែនគេធ្វើអីឃើញទេដោយសារក្នុងលោកអត់មានអ្នកត្រាស់ដឹងទើបព្រះពុទ្ធជាបុគ្គលអស្ចារ្យនៅក្នុងលោកហ្នឹងហើយប្រសិនបើគេត្រាស់ដឹងគ្រប់គ្នាហើយភាពអស្ចារ្យរបស់ព្រះពុទ្ធអត់មានទេប្រសិនបើគេអ្នកប្រាជ្ញគ្រប់គ្នាហើយភាពអស្ចារ្យរបស់អ្នកប្រាជ្ញក៏គ្មានដែរដូច្នេះមិនចាំបាច់ចំណែនអ្នកល្ងងមិនចាំបាច់ចំណែនអ្នកអាក្រក់ទេបើគ្មានអ្នកអាក្រក់មហិ